អឧត្តមសាស្ត្រាចារ្យឈិងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានជួបសំណេះសំណាលជាលើកទី2ជាមួយគណៈវិជាជីវៈសុខាភិបាលទាំង5រួមមានគណៈគ្រូពេទ្យគណៈតនពេទ្យគណៈឆ្មបគណៈគិលានុបដ្ឋានិងគណៈឱសថការីនារសៀថ្ងៃទី15ខែកក្កដាឆ្នាំ2024ពិធីសំណេះសំណាលនេះត្រូវបានរៀបចំនៅទីស្តីការក្រសួងសុខាភិបាលនិងតាមប្រព័ន្ធ Zoom ដែលមានការចូលរួមពីថ្នាក់ដឹកនាំនិងទីប្រឹក្សាសុខាភិបាលថ្នាក់ដឹកនាំនិងមន្ត្រីនៃគណៈវិជាជីវៈសុខាភិបាលទាំង5ស្របចំនួន907រូបពិធីសំណេះសំណាលនេះគឺត្រូវបានរៀបចំនៅក្នុងគោលបំណងពិនិត្យឡើងវិញនៅចំណុចគន្លឹះទាំងឡាយដែលបានពិភាក្សានាជំនួបលើកទី1កន្លងមកនិងទី2ពិនិត្យបច្ចុប្បន្នភាពការងារក្នុងការលើកកម្ពស់ការគ្រប់គ្រងអ្នកប្រកបវិជ្ជាជីវៈសុខាភិបាលពិសេសការប្រតិបត្តិក្រមសីលធម៌វិជ្ជាជីវៈសុខាភិបាលឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានស្វាគមន៍និងលើកទឹកចិត្តឲ្យគណៈវិជ្ជាជីវៈសុខាភិបាលទាំងអស់បន្តពង្រឹងកិច្ចសហការជាមួយគ្នាផ្តោតទៅលើប្រតិបត្តិការការងារឲ្យមានអនុលោមភាពនិងសង្កត់ភាពជាមួយច្បាប់និងលិខិតបទដ្ឋានជាធរមានការចុះបង្ហាត់បង្ហាញបណ្ដាបណ្ដាលនិងនាំនៅការប្រតិបត្តិក្រមសីលធម៌ឈលលើភាពត្រឹមត្រូវទាំងផ្នែកបច្ចេកទេសនិងជំនាញទន់ការបង្កើនកិច្ចការបណ្ដាបណ្ដាលអប់រំសព្វផ្សាយទប់ស្កាត់ជាអតិបរមានៅបាតុភិបវិជ្ជាជីវៈការគោរពសិទ្ធិអតិថិជននិងការងាររដ្ឋបាលទូទៅជាគំរូដើម្បីធានាថាការបម្រើសេវាត្រឹមត្រូវប្រកបដោយគុណភាពនិងសុវត្ថិភាពស្របតាមគិរុកសលនិងក្រមសីលធម៌ដោយតម្កល់ផលប្រយោជន៍អ្នកជំងឺនិងអតិថិជនជាអាទិភាពគឺជាអ្វីដែលគ្រប់គ្រប់គ្នានៅក្នុងនាមគណៈវិជ្ជាជីវៈសុខាភិបាលទាំង5ត្រូវបន្តខិតខំគ្រប់ពេលវេលានិងគ្រប់ទីកន្លែងអឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីក៏បានបញ្ជាក់ជូនពីទូនេតិរួមរបស់គណៈវិជ្ជាជីវៈសុខាភិបាលនិងភារកិច្ចស្នូលរបស់គណៈវិជ្ជាជីវៈនីមួយនីមួយផងដែរបន្ថែមលើនេះអឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានលើកទឹកចិត្តឲ្យគណៈវិជ្ជាជីវៈសុខាភិបាលទាំងអស់រៀបចំផែនការអនុវត្តឲ្យមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងត្រូវធ្វើការតាមដានត្រួតពិនិត្យនិងវិដំឡៃជាប្រចាំដើម្បីសម្រេចអតិភិបការងាររបស់ខ្លួនជាការឆ្លើយតបគណៈវិជ្ជាជីវៈសុខាភិបាលទាំង5បានសម្ដែងនូវការពេញចិត្តនិងបញ្ជាក់ពីសារៈសំខាន់នៃពិធីសំណេះសំណាលនេះពិសេសមតិណែនាំល្អរបស់ឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីដែលជាប្រយោជន៍សម្រាប់កែលម្អនិងអភិវឌ្ឍបន្ថែមទៀតនៅការងាររបស់ខ្លួនឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានសម្ដែងនូវការកោតសរសើរចំពោះការបំពេញការងាររបស់គណៈវិជ្ជាជីវៈសុខាភិបាលកន្លងមកនិងការប្តេជ្ញាចិត្តនៅក្នុងការបន្តបេសកកម្មដ៏ឧត្តុង្គឧត្តមរបស់ខ្លួនឯកឧត្តមសាស្ត្រាចារ្យក៏បានបញ្ជាក់ពីការគ្រប់គ្រងរបស់ក្រសួងដល់ការអនុវត្តការងាររបស់គណៈវិជ្ជាជីវៈសុខាភិបាលទាំងអស់និងសង្ឃឹមថានឹងទទួលបាននូវសមិទ្ធផលជាវិជ្ជមានល្អនៅក្នុងការបម្រើសេវាជូនដល់ប្រជាជនកាន់តែប្រសើរ។